គឺតាក់ទងនឹងរថយន្តបាទគឺបាទគឺរថយន្តកូរ៉េមួយគ្រឿងបុករបាំងថ្មពុះចែកជ្រុងផ្លូវពេលចោះពីស្ពានព្រះមុនីវងថ្មីបាទបាទរថយន្តកូរ៉េពីរគ្រឿងសម្ដៅគ្នាធ្វើដំណើរចោះពីស្ពានព្រះមុនីវងថ្មីបំណងបត់ឆ្វេងឆ្លោះឡើងទៅព្រះមុនីវងចាស់ក៏ដាច់ខ្សែអូសរថយន្តធ្វើឲ្យរថយន្តដែលសម្ដៅពីក្រោយជ្រោលបុករបាំងថ្មពុះចែកជ្រុងផ្លូវពេញទំហឹងរងការខូចខាតហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 9:10 នាទីយប់ថ្ងៃទី26មិថុនាឆ្នាំ2014ត្រង់ចំណុចកូស្ពីនព្រះមុនីវងថ្មីត្រូវខាងកើតស្ថិតនៅសង្កាត់ច្បារអំពៅខណ្ឌមានជ័យប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថានៅមុនពេលកើតហេតុគេឃើញរថយន្តកូរ៉េពីរគ្រឿងបានសម្ដៅគ្នាឡើងព្រះមុនីវងថ្មីបាទស្ពីនព្រះមុនីវងថ្មីលុះពេលចុះពីលើស្ពានបំណងបត់ឆ្វេងឡើងព្រះមុនីស្ពីនព្រះមុនីវងចាស់ចាប់តារយន្តដាច់ខ្សែសម្ដៅធ្វើឲ្យរយន្តកូរ៉េប៉ោះគៀវពាក់ស្រាលេខកណ្ដាល 3A0092 ជ្រោយទៅបុករបាំងថ្មចែកពុះចែកត្រង់ផ្លូវពេញទំហឹងរងការខូចខាតទៅមុខលែងរួចតំណាងល្អពុំមានមនុស្សគួរថ្នាក់បន្ទាប់ពីការហៅសមត្ថកិច្ចបានចុះមកត្រួតពិនិត្យឲ្យដឹងនឹងបានឲ្យរយន្តកូរ៉េដែលសម្ដៅមួយជើងទៀតនោះអូសរយន្តថយក្រោយហើយរយន្តបានយកទៅទុកដសារនៅអធិការដ្ឋាននគរបាលខណ្ឌមានជ័យដើម្បីធ្វើការដោះស្រាយតាមនីតិវិធីច្បាប់បាទចានេះជារឿងមួយដែរទីការធ្វើប្រហែលរបស់គាត់ណាកញ្ញាចាចាទីការធ្វើប្រហែលរបស់គាត់មែនតើបាទព្រោះគាត់រជនគាត់ដូចចារេផ្លាស់គ្នាហើយគាត់យកទៅអូសគ្នាទៀតអូបាទអូសគ្នាហើយក៏ឡើងស្ពានធម្មតាឡើងស្ពានតែងតែវិបាកអញ្ចឹងណាចាឡើងស្ពានវិបាកទៅចឹងទៅក៏ប៉ះពាល់អាហ្នឹងវាជាសញ្ញាមួយដែរដែលគាត់មិនបានប៉ះពាល់នៃដីចាបាទរកករណីថាគាត់ឡើងទៅតែមានអ្នកឡើងទៅដែរលេងយុវជនដាច់ខ្សែអញ្ចឹងកញ្ញាអូចឹងអាចប៉ះពាល់នឹងពីក្រោយឬក៏ម៉ូតូគ្នាទូចទូចចាមានដឹងអីអញ្ចឹងណាចានៅរួមដំណើរលើនៅតាមដងផ្លូវជាមួយគ្នាផងដែរបាទនេះជារឿងមួយដែលគាត់ប្រហែលខ្លួនឯងចាតែជាសំណាងមួយដែរតែគាត់មិនបានប៉ះពាល់ដល់អ្នកដទៃចាតែក៏បានប៉ះពាល់ដល់សម្បត្តិរដ្ឋទៅហើយចាដែលបានបុករបងថ្មពុះចាក់ផ្លូវចាគ្នាដឹងអីផងបាទអញ្ចឹងកញ្ញាក៏មានរឿងផ្សេងចាគឺមានអ